ជំងឺឯកោគឺជាសភាពផ្លូវចិត្តម្យ៉ាងដែលបណ្ដាលឲ្យមនុស្សម្នាក់ចាប់ផ្ដើមលែងមានសកម្មភាពដូចមុនចូលចិត្តធ្វើអ្វីតែម្នាក់ឯងនិងព្យាយាមឃ្លាតឆ្ងាយពីទំនាក់ទំនងទាំងឡាយមិនថាជាមួយគ្រួសារមិត្តភក្តិជិតស្និទ្ធប្តីប្រពន្ធឬកូនកូនក៏ដោយយោងតាមការសិក្សាថ្មីមួយដែលនាយកដ្ឋានចិត្តវិទ្យានៃសាកលវិទ្យាល័យ Chicago បានឲ្យដឹងថាអារម្មណ៍ក្រៀមក្រំមានឫសគល់ចេញពីកត្តាខុសៗគ្នាអាចហៅម្យ៉ាងទៀតបានថាអារម្មណ៍បាក់ទឹកចិត្តអ្នកអាចមានអារម្មណ៍ថាមិនចង់ចូលរួមជាមួយអ្នកដទៃឬមានអារម្មណ៍ថាវត្តមានរបស់អ្នកមិនធ្វើឲ្យអ្នកដទៃរីករាយដោយអ្វីដែលអ្នកធ្លាប់ស្រមៃការស្រាវជ្រាវក៏បានបង្ហាញទៀតថាមិនមែនតតែមនុស្សដែលរស់នៅម្នាក់ឯងទេដែលអាចមានជំងឺនេះប៉ុន្តែវាកើតឡើងតាមរយៈការប្រស័យតាក់ទងគ្នាក្នុងសង្គមមិនមែនអ្នកចូលចិត្តស្ដាប់ចម្រៀងកំសត់ហើយហូរទឹកភ្នែកប៉ុណ្ណោះទេអ្នកខ្លះចេញទៅជួបមនុស្សខាងក្រៅច្រើនប៉ុន្តែនៅតែមានអារម្មណ៍កណ្ដោយកណ្ដែងហាក់ដូចឃ្លាតឆ្ងាយពីសង្គមរាប់យោជឬមានអារម្មណ៍ថាខ្លួនឯងត្រូវបានគេបំភ្លេចចោលក្រៅពីនេះវិជ្ជបណ្ឌិតចិត្តសាស្ត្រចនបាសបានថ្លែងថាអ្នកជំងឺឯកោចូលចិត្តសងងុយទឹកក្តៅឬត្រាំក្នុងនោះច្រើនម៉ោងដែលសារតែទឹកក្តៅអ៊ុនអ៊ុនអាចជួយកាត់បន្ថយអារម្មណ៍តានតឹងកណ្ដោយកណ្ដែងភាពអស់សង្ឃឹមក្នុងជីវិតជាដើមមូលហេតុដែលធ្វើឲ្យមនុស្សកាត់ទុកភ័យច្រើនចូលចិត្តបង្ខាំងខ្លួនឯងនៅក្នុងបន្ទប់ទឹកយូរគឺដើម្បីគេចេញពីពិភពលោកខាងក្រៅដ៏ស្មុគស្មាញនិងអាចបញ្ចេញទុកព្រួយរបស់ខ្លួនដែលមិនបាច់ខ្លាចអ្នកណាមើលឃើញក្រៅពីនេះវិធីសាមញ្ញសាមញ្ញដូចជាការកាន់កាយទឹកក្តៅអ៊ុនអ៊ុនក៏អាចជួយបន្ធូរអារម្មណ៍ក្រៀមក្រំបានមួយកម្រិតនិងសម្រន់កំហឹងបានផង